ហៀតវិញម្លេះទេស្ដាយកាយនឹងលំនោមមកពេលនៅក្រោមដួងខែមានរស្មីអត្រៀនស្ដាយលំនឹកលៀនវិហារទេត្រនងសំណោសោកអាឡ័យខ្លួនស្រីមានស្នេហ៍នឹងឃើញចិនិញនឹងជាដេញនឹងគ្មានភ្លេងគ្រាគៀកាយវាយោរំភើយយំណាស់ហើយប្រលឹងអើយនៅទីណាអាត្រៀនមិនគួរឃ្លៀនអរាបាទនឹងក្លៀនដោយចេតនានោះក្តីប្រាថ្នាប្រែណីប្រាថ្នាប្រែណី